ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាលោកគ្រូអ្នកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាក៏ដូចជាមិត្តរួមចំនួនសិស្សទី12ឆ្នាំហ្នឹងនិងសិស្សប្អូនចំនួនក្រោយទាំងសិស្សច្បងសិស្សប្អូនទាំងអស់ហើយថ្ងៃហ្នឹងនាងខ្ញុំឈ្មោះសុកសេលីមកពីវិទ្យាល័យហ៊ុនសែនប្រៃណប់ជាសិស្សនិទេស A ឆ្នាំសិក្សា 2020-2021 គឺមានសេចក្តីរីករាយយ៉ាងខ្លាំងនៅពេលដែលដឹងថាខ្លួនឯងទទួលបាននិទេស A ហើយក៏ចង់អរគុណទៅដល់ឪពុកម្ដាយដែលគាត់តែងតែផ្ដល់ថវិកានិងចំណាយពេលវេលាឲ្យយើងរៀនទាំងអត់សូវបានជួយកិច្ចការងារផ្ទះហើយរយៈពេលរៀនអនឡាញហ្នឹងគឺល្ងល់ច្រើនអីក៏ចំណាយអស់ច្រើនទៅលើរៀនគួរនិងការយើងប្រើប្រាស់អនឡាញហើយក៏អរគុណទៅកាន់លោកគ្រូអ្នកគ្រូដែលគាត់ចំណាយពេលរបស់គាត់ដើម្បីឲ្យយើងរៀនហើយតែងតែព្យាយាមបរិញ្ញាយើងអនឡាញរហូតទោះបីជាវាអត់សូវមានសិស្សចូលរៀនប៉ុន្តែយើងគ្រប់គ្នាស្ខិតខំទាំងអស់គ្នាដើម្បីធ្វើឲ្យការសិក្សាតាមប្រព័ន្ធអនឡាញវាបានទៅលូនហើយមានការប្រឡងប្រព្រឹត្តទៅបានហើយអរគុណខ្លាំងដែលលោកគ្រូទាំងអស់លោកគ្រូអ្នកគ្រូទាំងអស់ដែលបានបង្រៀនតាំងពីថ្នាក់ទី1ទីរហូតមកដល់ទី12នេះឆ័យជូនពរឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អនិងហឹងមាំបរិញ្ញាបងប្អូនជំនាន់ក្រោយឲ្យខ្លាំងពូកែទៀតអរគុណប្រទេសជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិទ្យាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិទ្យាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិទ្យាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែការរៀនអនុវត្តជាក់ស្ដែងនឹងទទួលបានជំនាញពិតប្រាកដ 100% ការបង្កើតដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEOនិស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទូនីតិជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ023ការ៉េ6555 023ការ៉េ6999វិជាស្ថាន CEO ខ្ល้ายជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែ